ក្រពីដេវៃបងខ្លៃអាណាញេញៃវៃមកៀវភ្នាអស់ហើយយើងក៏ពីអ្នកចឹងមិនឆ្ងាញ់នេះខ្វះជើងហើយគ្មាននារីទៀតហើយឯងមានសាច់ខ្លែមកអឺអាមានមកពីណាចេះតែភើភើទៅនរអារម្មណ៍ទៅមកជួយទៀតនោះអឺមីងអើមីងមកផកស្រាមកគ្នាអឺអានេះខ្ញុំមកស្រាពីមកស្រាໄວយើងជួបគ្នាយើងក៏ដាក់អានសភៅធឿនភៅអុយទៅបាច់ហៅពួកម៉ាក់ម៉ោហៅភើពួកម៉ាក់ម៉ោហៅភើយើងក៏បើកផោធឿនហើយក៏អង្គុយអានមមិត្តភក្តិអានទៅវាមិនអើយចុះគ្នាវាអត់ស្លោកហ្នឹងណាបានផឹកស្រាទៅវាចេះតែធូរផឹកតិចចុះអើផឹកទៀតវាផឹកជាមួយគ្នាអត់ទេចុះខ្ញុំមួយមកបងម៉ាក់បើតោះរៀងតនោងមកសុំមួយអូនកៅកៅអើអានេះមានកែវអាញ់ស្អាតមកចូលមួយចូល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 អានេះទឹកទឹកអើផ្អែមអត់ប្រមោះអើផ្អែមអែមអាអានេះសាច់ក្លែមអូសាច់ក្លែមតែមានទេផឹកកណ្ដាលរំសិនទៅអើអូអាញ៉ៃអញ្ចឹងអាប្រពន្ធអញអាធ្វើការងារមកសែនមកនៅផ្ទះបោកខោអាវលាងចានបោផ្ទះអូមកសែនមកធ្វើម៉េចប្រពន្ធយើងវាល្អចឹងណាបងហើយខោអានសំជាទេកុំភ្លេចយកតបឲ្យអស់ផងនោះនោះតោះរបស់ទៅផ្សារមានអីក៏អស់មកកញ្ឆេទុអុយប្តីបងបងអញប្រែងតើមិញឬពួកម៉ាក់អេងចាំមើលរីគ្នាម្ដងផ្ទះសំបែងអីខ្ញុំចង់អួតទេពួនខ្ញុំមិនដោយប៉ះពើលកងកាច់ក៏មិនចេះកងកាច់បែងជឿចាំគ្នាទេទៅប្រពន្ធគ្នាឲ្យមើលចាំស្ដាប់ណាអស់គ្នាមកតិចមកអញ្ចេះលើកសិនអូលោកប្ដីហ្ឡូអូនអាឡូលោកប្ដីញ៉ាំស្រាឆ្អែតឬនៅឆ្អែតហើយបងឯងញ៉ាំកូនហូបបាយមួនទៅស៊ីដឹងតែស៊ីហើយតែអាកញ្ចក់ឯងដល់ណាមកផ្ទះមិនស៊ីរាល់ថ្ងៃគ្មានគិតប្រពន្ធគិតកូននៅផ្ទះតែអីអត់ហើយបាទចាំបន្តិចទៀតបងទៅអូមួយញ៉ាំកងកាច់ខ្ញុំប្រែកទៅខ្ញុំមានចិត្តពេលទីហោមកដល់ពេលនេះពនគ្នាប្រែកអូពនតែពីនេះឯងតែប្រែកនឹងពីនឹងពនយើអត់ចេះប្រែកទេចាំមើលពនគ្នាអត់ចេះមុតកទេហើយស្លូតទៀតពនគ្នាអារឿងផាក់ស៊ីផាក់ស៊ីអត់ចេះធ្វើឲ្យប្តីពិបាកទេលោកប្តីមុំហើយនៅផឹកយូរហើយណាបើណាបានដល់ផ្ទះផឹកផឹកត្រួតតែថ្ងៃចា
ឯងចិត្តជាជាពួកឯងស្ងាត់កុំលូកមាត់ខ្ញុំចេះតែប្តីខ្ញុំទេថាហើយថាកុំផឹកជាមួយពួកអាថាជាតិនឹងបាទខ្ញុំទៅហើយពេតពេតពេតមែនអត់ចេះប្រេងអត់ចេះប្រេងរបស់គេមែនម៉ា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 ផឹកស៊ីកុំទៀតថោអត់លុយជាបោជំពាក់ដល់វាពូចាំយាយដល់ដល់លុយខ្ញុំពូណាគេអូគេមែនអើក្មួយពូថាលេងណាមិញចាំពូមានលុយចាំពូសងអូអត់ទៅប្រកាសតាពូឯងមានលុយសងណាពូអូមកភ័យទេក្មួយបើពូមានពូអីហើយចាពូអូពូនេះពាក់លុយយូរមែនឯងលុយអត់ដឹងអស់ចោលផឹកស្រីកុំចន់រាន់ផឹកវៃប្រពន្ធតើតមិនក្មេងរកពីដេកវាយបងខ្លៃអាណាញេញៃវាយមកគៀវភ្នាក់នេះលោកប្តីជួយមកគៀវភ្នែកម្នែកញ៉ាំអើយភ្នែកខ្ញុំអាណាញេញៃដាក់មកគៀវភ្នែកអើយគៀវភ្នែកមកគៀវភ្នែក